ឥឡូវសវត្ថផលយើងបានធ្វើហើយហើយបងប្អូនហ្នឹងហើយយើងលាងទឹកឲ្យស្អាតអឺឆ្នៃពីកង់ឡានកចាស់កចាស់ដែលយើងដូរពីឡានយើងមកកង់ឡានចាស់ចាស់ហ្នឹងហើយយើងយកមកកែច្នៃអឺធ្វើតុកហូបបាយឬមួយតុកផឹកស៊ីតិចតិចពេលល្ងាចនេះបងប្អូនមើលទៅយើងប្រើកង់4គ្រាប់ហ្នឹងហើយតែកង់4គ្រាប់កុំឲ្យលបាក់យើងរុញអត់កបាក់លេងលើកយើងរុញហ្នឹងហើយរុញទៅវាស្រួលអឺមកយើងប្រើកម្លាំងវាធ្ងន់ដែរកង់2នេះធ្ងន់ដែរកង់2ធ្ងន់អញ្ចឹងហើយយើងប្រើកង់រុញវេបានវេស្រួលអត់សូវអស់កម្លាំងមើលពុកម៉ែបងប្អូនស្អាតអត់ពុកម៉ែបងប្អូនហើយជួយ comment ម្នាក់មួយម្នាក់មួយមកហើយពុកម៉ែបងប្អូនអឺជួយ like ជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយទៅហ្នឹងហើយគ្រាន់តែយើងទុកមើលថ្ងៃក្រោយបើបងប្អូនចង់ធ្វើគំរូតាមហ្នឹងហើយអាចធ្វើបានមានកង់ឡានចាស់ចាស់អាចធ្វើបានបងប្អូនហ្នឹងហើយឥឡូវនេះខ្ញុំកំពុងតែលាងទឹកពេលបងប្អូនហ្នឹងហើយយើងលាងទឹកឲ្យស្អាតរួចបានយើងលើក support ហ្នឹងហើយយើង support ល្ងាចនេះឯងមើលបងប្អូនស្អាតអត់បងប្អូនអាច comment អឺម្នាក់មួយម្នាក់មួយមកស្អាតឬអត់ស្អាតហើយនេះយើងប្រើកង់កង់ផ្លាក់គេពុកម៉ែបងប្អូនបើពុកម៉ែបងប្អូនមានថវិកាពុកម៉ែបងប្អូនអាចដាក់កញ្ចក់ក្បាទដាក់កញ្ចក់ស្អាតម្យ៉ាងទៀតហ្នឹងហើយតែខ្ញុំអត់មានថវិកាទេហើយកង់កង់ផ្លាក់គេខ្ញុំនៅសល់ក៏យកទៅធ្វើបដ ாய் ទៅហ្នឹងហើយយើងឆ្នៃរបស់កុំឲ្យអស់លុយច្រើនហ្នឹងហើយហើយយើងសរុបទឹកលុយមកមើលអស់តាយើងកង់2ក្របហ្នឹងឯងបងប្អូនហ្នឹងហើយយើងសរុបទឹកលុយមកហ្នឹងហើយសមម៉ាន់របស់នៅផ្ទះស្រាច់ហ្នឹងហើយអាកន្លែងខ្វៀលខ្វៀលកង់ផ្លាក់គេនេះទៅដល់កន្លែងជាងជាងក៏យកលុយទៀតហ្នឹងហើយយើងស្គាល់គ្នាគេយកលុយទេយើងវាលឲ្យមូលអញ្ចឹងបងប្អូនហ្នឹងហើយបើយើងវាលនឹងអាណាវាយូរវាមិនងាយវាបានស្អាតដូចគេអញ្ចឹងអញ្ចឹងយើងដល់កន្លែងជាងមកយើងគូទៅស្នាមចេះឲ្យគេវងមូលចេះមកដល់គេមូលគេមានម៉ាស៊ីនគេស្រួលមួយផ្លេតរួចហ្នឹងហើយហ្នឹងហើយបងប្អូននេះស្អាតអត់បងប្អូនអាចធ្វើគំរូតាមកុំឲ្យទុកសបកកង់ឡានយើងចោលហ្នឹងហើយយើងយកមកកែច្នៃទៅហ្នឹងហើយអាចបានទុកបានទុកហូបបាយឬមួយតុកផឹកស៊ីពេលល្ងាចជាក់ជាក់អេបងប្អូនហ្នឹងហើយអានេះខ្ញុំលាងទឹកវាឲ្យវាស្អាតឥឡូវខ្ញុំអត់តន់ហើយទេយើងនៅវាយនេះវាយឲ្យថ្នាំយើងឆ្លាញ់ពោអីយើងវាយថ្នាំពោហ្នឹងទៅហ្នឹងហើយអាកន្លែងអាកន្លែងកង់នេះណាពុកម៉ែបងប្អូនឲ្យវាស្អាតតែខ្ញុំអត់តន់វាយទេចាំឲ្យវាស្ងួតចាំខ្ញុំវាយវាអានេះបើយើងវាយអាកងផាក់គេនេះបើយើងវាយពោក៏វាយពោទៅហ្នឹងហើយអត់អីទេវាយពោបានបើយើងចង់ទុកអញ្ចឹងទុកទៅយើងយើងវាយពោឲ្យស្អាតវាយពោទៅបាញ់ពោអីដាក់ពោហ្នឹងទៅតាមកង់ឡាននេះពុកម៉ែបងប្អូនហ្នឹងហើយហ្នឹងហើយបងប្អូនវីដេអូខ្ញុំក៏មានប៉ុណ្ណោះដែរបើពុកម៉ែបងប្អូនពេញចិត្តវីដេអូនេះជួយ like ជួយ share វីដេអូនេះម្នាក់មួយម្នាក់ផងគ្រាន់ទុកមើលថ្ងៃក្រោយចង់ធ្វើតុកហូបបាយឬមួយតុកផឹកស៊ីអីអាចមានតកង់ឡាន2នេះមកធ្វើបានណាបងប្អូនហ្នឹងហើយកុំឲ្យទុកកង់ឡានចោលបងប្អូនហ្នឹងហើយយើងយកមកធ្វើចឹងមកចំណេញបងប្អូនហ្នឹងហើយហ្នឹងហើយបងប្អូនបាយបាយបងប្អូនវីដេអូ